បងបងជាងឡានកំពុងឈឺក្បាលក្នុងការឆែករោគជំងឺឡាន Toyota និង Lexus មែនទេ Scan មិនសូវចំចំណុចខូចខាតមែនទេបញ្ហាទាំងនេះនឹងអស់ទៅសូមណែនាំឲ្យស្គាល់កម្មវិធី Techstream ដែលជាកម្មវិធីឆែកជំងឺឡានស្តង់ដាររោងចក្រ dealer level សម្រាប់ Toyota, Lexus និង Scion ជាពិសេសជាមួយ Techstream បងបងអាច1 Scan អានកូដនិងលុបកូដ DTC បានយ៉ាងសុក្រិតនិងស៊ីជម្រៅបំផុត2មើលទិន្នន័យជាក់ស្ដែង live data របស់ម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធភ្លើង3អាចធ្វើការ active test បញ្ជាតេស្តគ្រឿងបន្លាស់នីមួយៗបានដោយផ្ទាល់កាន់តែពិសេសកម្មវិធីនេះក៏អាចជួយបងៗក្នុងការកំណត់ប្រព័ន្ធសោថ្មី key programming, reset matching code និង set up ប្រព័ន្ធ ECU ឡើងវិញបានយ៉ាងងាយស្រួលមាន Techstream មួយនៅក្នុងដៃដូចមានអ្នកជំនាញមកពីរោងចក្រមកជួយដល់យានដ្ឋានចំណេញទាំងពេលវេលាធ្វើការបានលឿននិងទទួលបានទំនុកចិត្តខ្ពស់ពីអតិថិជនខាក់ជាងខ្ញុំមានបញ្ចូលកម្មវិធី Techstream ព្រមទាំងខ្សែនិងមានសេវាកម្មដំឡើងជូនតាមប្រព័ន្ធអនឡាញដោយផ្ទាល់មានការធានានិងបង្រៀនពីរបៀបប្រើប្រាស់chat ចូល page ឥឡូវនេះឬ call មកលេខ096 60 40 309ដើម្បីទទួលបានតម្លៃពិសេសសូមអរគុណ។